រដ្ឋសភាបបានបញ្ជូនលុតផលនៃដំណើរទស្សនកិច្ចផ្លូវការនឹងមន្ត្រីពីរបស់ប្រធានរដ្ឋសភាថៃមកកាន់កម្ពុជារយៈពេល3ថ្ងៃពលគឺចាប់ពីថ្ងៃទី21ដល់ថ្ងៃទី23ខែមីនាឆ្នាំ2024ជាបន្តសម្មិនជញ្អស់លោកអ្នកទៅទន្ទ្រលជ្រាបជាមួយនឹងក្រុមសារតេងស្រងដោយតតេង រដ្ឋសភាកម្ព um ុជ um ាបានចេញសេចក្តីប្រកាសអំពីលទ្ធផលនៃដំណើការទេសនាគិច្ចជាផ្លូវការនឹងមត្តភាពរបស់គណៈប្រតិភូជន់ខ្ពួររដ្ឋសភាថៃដឹកនាំដោយលោកបានមូហាម៉ាត់ណូម៉ាថាប្រធានរដ្ឋសភានៃព្រះរាជាណាចក្រថៃនៅព្រះរាជាណាចក្រកម្ពុជាពីថ្ងៃទី21ដល់ថ្ងៃទី23ខែមីនាឆ្នាំ2024ខាងក្រោមនេះជាសេចក្តីប្រកាស អកលក្ខតិការរដ្ឋស្ថានរដ្ឋសភាមីនកិត្តយសជំរាបជូនសាធារណជនមេត្តាជ្រាបអំពីលទ្ធផលនៃដំណើទេសនាកិច្ចផ្សពើការក្នុងមិត្តភាពរបស់គណៈប្រតិភូជនខ្ពស់រដ្ឋសភាថៃដឹកនាំដោយអាយ៉េដាំវ៉ាន់មូហាម៉ាត់ណោមាថាប្រធានរដ្ឋសភានៃប្ររាចិនណាចៈថៃមកបំពេញទេសនាកិច្ចផ្សពើការក្នុងមិត្តភាពនៅប្ររាចិនណាចៈកម្ពុជាពីថ្ងៃទី21ដល់ថ្ងៃទី23ខែមីនាឆ្នាំ2024បានបញ្ចប់ប្រកបដោយផ្លែផ្កាក្នុងគោលបំណងពង្រឹងពង្រីកចំណងមិត្តភាព និងគិលសហប្រតបត្តិការកាន់តែស៊ីចម្រូវថៃមួយកម្រិតទៀតរវាងស្ថាប័ននីតិបញ្ញត្តិក៏ដូចជាស្ថាប័ននីតិប្រតបត្តិនៃប្រទេសទាំងពីរក្នុងឱកាសនៃดำเนินបំពេញទស្សនកិច្ចនេះអាយដាមវ៉ាន់មូហាម៉ាត់ណូម៉ាថានឹងគណៈប្រតិភូបានជួបសំដែងការគួរសមសម្តេចវិបុលសេនាភក្តីសៃឈុំ ប្រមុខរដ្ឋស្ដីទីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចមហាបរវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនិងបានជួយសម្ដែងការគួរសមនិងពិភាក្សាការងារទ្វេភាគីជាមួយអាយ៉ាដំកតេសេដ្ឋាបណ្ឌិតជំនាញប្រធានរដ្ឋ سف ិស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងបានជួបរួមពិសាហាស្ស្រាយបុខខែរ៉ាម៉ាដាននៃសាសនាអ៊ីស្លាមកម្ពុជាលើកទី8ផងដែរនៅក្នុងជំនួបសម្ដែង កកសាំនិងពិភិសាការងារធ្វេីភិក្ខុរវាងគណៈប្រតិភូចនខ្ពស់រដ្ឋសភាថៃនិងអាយដាំកតិសេធាបណ្ឌិតជំនាញប្រធានរដ្ឋសភាស្ដីទីនៃប្រះរិជិនាចកម្ពុជាអាយដាំកតិសេធាបណ្ឌិតបានលើកឡើងថាដំណើរទស្សនកិច្ចរបស់គណៈប្រតិភូនេះពេលនេះគឺជាការរួមចំណាយយ៉ាងសំខាន់ដល់ការបន្តពង្រឹងនៅចំណងមិត្តភាពជាប្របិញ្ញៃនិងជាដៃគូយុទ្ធសាសដែលអាចបើកឱកាសថ្មីសម្រាប់ប្រទេសទាំងពីរក្នុងកិច្ចសហប្រតបត្តិការធ្វេីភិក្ខុដែលមានលក្ខ គណៈពហុវិស័យនឹងចរើនគម្រិតទាំងក្របខណ្ឌរដ្ឋសភារាជរដ្ឋាភិបាលធរការិច្ចទេស្ចគណៈបកនយោបាយនិងតំណែងរាជវងប្រជាជននិងប្រជាជនអាយ្យដាមបានមូហាម៉ាត់ណមថាបានថ្លែងអំណរគុណចំពោះបដិសន្តារកិច្ចដ៏កក្តៅរបស់រដ្ឋសភាកម្ពុជានិងឯកភាពចំពោះប្រសាះរបស់អាយ្យដាមកតិសថាបណ្ឌិតដែលបានលើកលាងវិទ្យានភិបនៃកិសាសប្រតបត្តិការទ្វេភីគីរបស់សភានៅប្រទេសទាំងពីរ អ <lad> ាយ្យដំប្រធានគណៈប្រតិភូមានប្រសាថាថៃនៅកម្ពុជាដូចជាបងប្អូនជាអ្នកចិត្តខាងល្អជាមិត្តល្អដោយសភាសិទ្ធមួយបានលើកឡើងថាមានមិត្តល្អនៅចិត្តម្នាក់ប្រសើរជាមានមិត្តល្អនៅឆ្ងាយ១០នេះអាយ្យដំក៏បានសំណូមពរឲ្យរដ្ឋសភាកម្ពុជាបន្តអនុស ரண ាយោគយល់គ្នាដោយរដ្ឋសភាកម្ពុជាមានជាមួយប្រទេសផ្សេងៗទៀតដែរដើម្បីរឹតចំណងមិត្តភាពនៃសភាប្រទេសទាំងពីរឲ្យកាន់តែល្អប្រសើរក្នុងក្របជ្រុងជ្រោយថែមទៀត ភិក្ខុទាំងពីរក៏បានផ្សព្វផ្សាយទេសនាគ្នាតកតងនឹងដំណំនំទ្រ بية ភិក្ខុលើវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មវប្បធម៌កាអភិវឌ្ឍន៍ធនធានមនុស្សវិស័យទេសចរប្រមទាំងបានលើកឡើងអំពីការឯកភាពគ្នារវាងសម្ដេចថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រារិទ្ធនាចក្រកម្ពុជានិងអគ្គដមសិដ្ឋាថាវិសិននាយករដ្ឋមន្ត្រីនៃប្រារិទ្ធនាចក្រថៃក្នុងការជំរុញនិងលើកកំពស់វិស័យទេសចរក្រំពីស្លុក ព្រះរាជជាណាចក្រទី2ដាច់តែមួយនៅក្នុងជំនួបវិភាសានេះកណៈប្រតិភូរដ្ឋសភីទាំងពីរបានវាដម្លៃខ្ពស់នៅវឌ្ឍនភាពនៃដំណាក់តំណងនិងកិច្ចការប្រតិបត្តិការ twephiki ដែលមានចេញយូលុងមកហើយក្នុងសង្ឃឹមយ៉ាងមុតមមថាទាំងស្ថាប័ននីតិបញ្ញត្តិនិងនីតិប្រតិបត្តិនៃប្រទេសទាំងពីរនឹងខិតខំប្រឹងប្រែងបន្ថែមទៀតដើម្បីជួយជំរុញនិងលើកកម្ពស់កិច្ចការប្រតិបត្តិការ twephiki ដែលត្រូវបានលើកកម្ពស់ភាពចៃដកយុទ្ធសាស្ត្រឲ្យទៅជាសកម្មភាពនិងលទ្ធ ផលជាស្ដេចដែលនាំមកនៅផលប្រយោជន៍ជូនប្រជាជាតិទាំងពីរ មុននឹងបញ្ចប់ដំណើរទេសនកិច្ចផ្លូវការនៅកម្ពុជាអាយ៉ាដាំវ៉ាន់មូហាម៉ាត់ណូម៉ាថាបានអញ្ជើញទៅសម្ដែងការគួរសមនិងចូលរួមរំលែកបរណៈទុកដោយផ្ទាល់ជូនសម្ដេចមហារដ្ឋសភីតិកប្តីគុណសូដារីប្រធានរដ្ឋសភីនៃប្រតិភអិនជាកម្ពុជាចំពោះមរណភាពបួនប្រុសបង្ការរបស់សម្ដេចអ្នកកហឋានប្រធានរដ្ឋសភីប្រទេសទាំងពីរក៏បានលើកឡើងពីការពង្រឹងចំណងមិត្តភាពនិងការសហប្រតិបត្តិការរដ្ឋសភីជាពិសេសការឈានទៅការរៀបចំការ ហើយសម្រួលនិងបន្តអនុស ரண ៈយកយកគ្នាឡើងវិញនៅក្របកម្រិតទាំងកម្រិតថ្នាក់ដឹកនាំគណៈកម្មការជំនាញក្រុមមតិភិបនិងអគ្គលេខាធិការរដ្ឋសភាឲ្យស្របតាមសភិកាដើម្បីបម្រើផលប្រយោជន៍ជូនប្រជាជាតិនិងប្រជាជនប្រទេសទាំងពីរឲ្យកាន់តែមានប្រសិទ្ធភាពឡើងឯកឧត្តមប្រធានរដ្ឋសភាថៃបានគោរពអញ្ជើញសម្ដេចរដ្ឋសភាធិបតីទៅបំពេញទស្សនកិច្ចផ្លូវការនៅប្រារិទ្ធនចៈថៃក្នុងពេលឆាប់ៗខាងមុខសម្ដេចរដ្ឋសភាធិបតីបានទទួលយក សំណានេះនឹងបានកុសបញ្ជាពីការគាំទ្រចំពោះការលើកឡើងរបស់អាយ៉ាដាំដែលថាមានមិត្តចិតខាងល្អម្នាក់ប្រសើរជាងមានមិត្តល្អ១0នាក់ដែលស្ថិតនៅឆ្ងាយសម្តេចរតនសភាធិបតីបានបញ្ធាំថាការពង្រឹងពង្រីកចំណងមិត្តភាពជាមួយរតនសភានៃប្រារព្ធជាណាចក្រថៃគឺជាអត្ថភាពសំខាន់មួយរបស់រតនសភាកម្ពុជានៅថ្ងៃទី23ខែមីនាឆ្នាំ2024 គណៈប្រតិភូជន់គពុរសភានៃប្ររិជិនចៈថៃដឹកនាំដោយអាយ៉ដាំវ៉ាន់មូហាម៉ាត់ណូម៉ាថាបាននឹងចែងធ្វើមិត្តភូមិនិវត្តន៍ពីប្ររិជិនចៈកម្ពុជាតាមអកាសជាណ្ឋានអន្តរ ជាតិភ្នំពេញប្រកបដោយសុវត្ថិភាពអាស្រ័យដោយបានជំន ्रिय ជូនខាងលើសូមសាធារណជនមេត្តាជ្រាបជាព័ត៌មានថ្ងៃទី15កើតខែផល្គុនឆ្នាំថោះបញ្ចស័កពទសករាជ2567រាជធានីភ្នំពេញថ្ងៃទី24ខែមីនាឆ្នាំ2024អគ្គលេខាធិការដ្ឋានរដ្ឋសភីកម្មវិធីនេះឧបត្ថម្ភដោយស្របៀបកម្ពុជា